គួយលើចុងអត់ទៅឲ្យធ្លាក់ធ្លាក់តក់មកឡើយតែនឹងវាលូលូឲ្យខ្ចូលបក់មកល្វើយល្វើយឡើងទៅជិះឡើងព្រឺឆ្អឹងខ្នងហ្មងដើរចេញពីគុំបស័យមួយចូលគុំបស័យមួយគ្រប់នឹងជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលកំពុងតែតាមដានទស្សនានៅកម្មវិធីរាត្រីរន្ធត់នៅក្នុងរាត្រីនេះកម្មវិធីរាត្រីរន្ធត់បានវិលត្រឡប់មកជួបពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលមានរូបចម្បាតសេនចំណូលនិងខ្ញុំពីយ៉ាក៏បានវិលត្រឡប់មកជួបពុកម៉ែបងប្អូនតាមយើងម្ដងទៀតនៅសប្ដាហ៍ថ្មីផងដែរចា៎បាទកញ្ញាពីយ៉ាយើងសប្ដាហ៍នេះដោយសារតែផ្ទុះកូវីដខ្លាំងពេកយើងមានរបាំងណាតែវាប្រហែលនេះយើងរក្សាតិចបាទរក្សាកម្រិតហើយក៏សូមអរគុណណាស់ដល់កាមេរ៉ាមែនបានឧបត្ថម្ភជារបាំងមកដល់ពិធីករពិធីការនេះរួមទាំងភ្ញៀវកិត្តិយសរបស់យើងក្នុងរាត្រីនេះហើយក្នុងរាត្រីនេះយើងក៏មានភ្ញៀវកិត្តិយសមួយរូបថ្មីទៀតផងដែរដែលគាត់មានរឿងរ៉ាវជារន្ធត់ជាសាច់រឿងរន្ធត់ដែលគាត់បានជួបអត់ខ្លួនឯងផ្ទាល់ហ្នឹងកញ្ញាទីយ៉ាប៉ុន្តែមុននឹងយើងជួបជាមួយនឹងគ្នាទីយុយើងជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទឹកក្រៅធម្មជាតិបាក់ទុំវត្តពេលហាក់រហូតដល់ 7.9 ធ្វើឲ្យសុខភាពល្អក្មេងជាងវ័យពីធម្មជាតិពេលកំងព្រៀមដល់គេហាក់ខានព្រៀមហ្វូមសម្អាតមុខមរុំ VP ធម្មជាតិមោទនភាពផលិតផលខ្មែរដំបូងគេបងអស់ផលិតតាមរូបមន្តជប៉ុនសំពីមរុំធម្មជាតិ 100% ឃើញផលិតផលយ៉ាងច្បាស់6សប្តាហ៍ VP ធម្មជាតិប្រភពនៃសម្រស់និងសុខភាពមានលក់តាមហ្វាម៉ាឬកំងតាមលេខទូរស័ព្ទនិងភេសជ្ជៈបានផ្ទះអីវ៉ាន់មានអីវ៉ាន់រាប់រយមុខដូចជាសម្ភារៈបំពាក់អនាលការបស់ប្រើប្រាស់ប្រកបដោយគុណភាពនិងតម្លៃសមរម្យចូលមើលក្នុងពេចកំងអីវ៉ាន់ចាប់ពីទីមុខឡើងហ្វ្រីដឹកជូន25ខេត្តក្រុងហ្វូមប្រមចារីអូគីខាណាជួយបំបត្តិក្លិនកម្ចាត់កន្ទួលរមាស់ព្យាបាលរោគស្ត្រីគ្រប់ប្រភេទសាប៊ូនិងទឹកក្រអូបសុខភាពអបអរសាទរផលិតផលខ្មែរគ្មានជាតិគីមីផលិតតាមរូបមន្តជប៉ុនធម្មជាតិ 100% បោកគក់សម្ភារៈបំពាក់មនុស្សចាស់និងកូនក្មេងប្រកបដោយសុខសុវត្ថិភាពនិងគុណភាពអំពូលអ្នកលក់ឡានកម្ពុជាបងរំលោះគ្មានព្រំដែនជាមួយនឹងរថយន្តក្នុងក្រីស្រមៃតម្លៃចាប់ពី $8,500 រហូតជាង $300,000សិប្បកម្មអារ៉ានលក់គ្រឿងសង្ហារឹមមានលក់រាយនិងបោះម៉ូយនៅតូតូនិងក្រែកគេយ៉ាងស្រស់ស្អាតជាមួយបទពិសោធន៍នៃការផលិត20ឆ្នាំតម្លៃក្រុមទីផ្សារចេញពីសិប្បកម្មផ្ទាល់តតែម្ដងមង្គលវន្តទេសចរមានឡានសម្រាប់ជួលគ្រប់ប្រភេទលក្ខណៈគ្រួសារដោយមានតែកង់និងខ្លួនឯងរហូតដល់ឡានទេសចរខ្នាតធំផ្សព្វផ្សាយពាណិជ្ជកម្មបង្ហាញផលិតផលសេវាកម្មរបស់លោកអ្នកទៅកាន់មុខទូទាំងប្រទេសបានកម្មវិធីរាត្រីរំលឹកមួយខែត្រឹមតែ$250បាទសុខទុក្ខធម្មតាវិញចាចាំចឹងបងមានឈ្មោះអីហើយបងជើញមកពីខាងខេត្តណានិងបងប្រកបមុខរបរអីដែរបងអាចជួយណែនាំខ្លួនទៅតាមពុកម៉ែបងប្អូនបាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ខ្ញុំបាទឈ្មោះលូដាខានហៅឆានមកពីខេត្តបាត់ដំបងបាទអរគុណណាស់ដល់លោកឆានលើថាលោកមានរឿងដែលត្រូវចែករំលែកនៅក្នុងរឿងនេះរឿងហ្នឹងជារឿងដែលលោកជួបខ្លួនឯងផ្ទាល់ឬក៏លើតទៅគេមករឿងហ្នឹងគឺជារឿងដែលខ្ញុំជួបផ្ទាល់តែម្ដងជួបខ្លួនឯងផ្ទាល់ណាបាទខ្ញុំចង់ឲ្យលោកធ្វើការចែករំលែកទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនដែលកំពុងតែទស្សនាតែម្ដងបាទសូមអញ្ជើញបាទបងដំបងឡើងនេះគឺខ្ញុំឃ្វាលគោបងបាទបាទឃ្វាលគោជាមួយមិត្តភក្តិ 4-5 នាក់ដល់ហើយដើរមកដល់ចុងភូមិហ្នឹងគេហៅថាផ្លូវលំដើមម្ដងហ្នឹងក៏មានលើគេប្រកាសមីក្រូថានៅរាជវត្តហ្នឹងគេធ្វើលខោនក៏ដូចជាមានកម្មវិធីផ្សេងៗជាច្រើនជាគប់ស្រីធ្លាក់ទឹកអីចឹងណាបងបាទបាទដល់ពេលហើយប្រហែលជាខ្ទង់ម៉ោង6កន្លះពួកខ្ញុំបានណាត់គ្នាថាប្រយុទ្ធហ្នឹងគេលេងលខោនអញ្ចឹងម៉ោង7ចឹងត្រូវទៅមើលទាំងអស់គ្នាអញ្ចឹងណាបងបាទដល់ដល់ពេលម៉ោង7យើងរៀបចំជុំគ្នាហើយដើរទៅនៅផ្ទះខ្ញុំនោះគឺខួសពីផ្ទះខ្ញុំប្រហែលជាខ្ទង់50ម៉ែត្រនោះគឺមានផ្ទះក្បឿងមួយបងផ្ទះក្បឿង2ជាន់បាទជារបៀបបុរាណផ្ទះក្បឿងគឺលក្ខណៈបុរាណហ្មងបងបាទហើយផ្ទះក្បឿងហ្នឹងគឺគ្រួសាររបស់គាត់ហ្នឹងគឺគាត់អត់ដែរនៅផ្ទះទេគាត់ច្រើនតែរត់ទូកដរទៅរវាងទីក្រុងហ្នឹងទៅគាត់រត់ទូកដរទៅលក់នៅហើយតលេទៅអីចឹងទៅបាទហើយផ្ទះហ្នឹងក៏ទុកចោលបាទហើយផ្ទះហ្នឹងនៅមុខផ្ទះហ្នឹងគឺមានស្ទឹងហើយនឹងមានដើមអើយដើមបើនិយាយរួមទៅដើមអំពិលទឹកបងបាទបាទដើមអំពិលទឹកវាទេទៅមកស្ទឹងអញ្ចឹងទេដែលទឹកចូលឬក៏ទុកចូលឡើងមក
ភាគច្រើនគឺមួយឆ្នាំទៅមួយឆ្នាំគឺសម្បូរហើយសាក់សពស្លាប់ដោយសារតលងទឹកអីទៅវាមកជាប់នឹងហើយអាដាំអំពិលទឹកហ្នឹងបងបាទជួនកាលមួយឆ្នាំមួយជួនកាលមួយឆ្នាំខុញពីរមានទាំងកាប់ផងទាំងផ្ងាផងអីចឹងទៅហ្នឹងជាក់ស្ដែងដែលមិនឃើញតឃើញខ្លួនឯងតបាទហើយអ្នកភូមិអីក៏ឆោឡោមកមើលទាំងអស់គ្នាយើងមានអីសំខាន់ថាអ្នកស្លាប់នឹងក៏ស្លាប់ដោយសារលោកទឹកបើតាមចិត្តស្ឡាញ់គឺឃើញដៃរបស់គាត់តោងស្មៅតោងអីចឹងទៅបងបាទក្នុងរដូវទឹកចំនួនបាទរដូវទឹកចំនួនបងទឹកជោបាទហើយបន្តមកទៀតក៏ពួកខ្ញុំដើរទៅហួររហូតទៅក៏មានគុំអសៃមួយទៀតគុំអសៃហ្នឹងពាក់ច្រើនអានេះខ្ញុំនិយាយដោយសារតែខ្ញុំឮពីចាស់ចាស់ក៏ធ្លាប់និយាយតែខ្ញុំអត់ទាន់បានជួបទេបាទគាត់ធ្លាប់និយាយថាពីមុនមកដើមអសៃមួយដើមអសៃពីរគុំហ្នឹងគឺសបោអីគេយកអ្នកកសាងសម័យអពោទៅហ្មងគេយកតែកសាងនៅកន្លែងគុំអសៃហ្នឹងបាទតែខ្ញុំដូចជាខ្ញុំអ្នកខ្លាចតែខ្ញុំខ្លាចធានពួកខ្ញុំហ្នឹងគឺនាំគ្នាដើរទៅហួររហូតទៅក៏ដល់ទៅក្នុងវត្តដល់ក្នុងវត្តហ្នឹងស្អាតតែមើលហើយខ្ទង់ប្រហែលជាខ្ទង់ម៉ោង10 10កន្លែងហ្នឹងណាត់គ្នាមកវិញណាត់គ្នាមកវិញហើយនឹងចាប់ដើមត្រឡប់មកវិញហ៎បងចាប់ដើមត្រឡប់មកវិញមកដល់ហើយកន្លែងបៀតគុំអសៃហ្នឹងពួកខ្ញុំកាលហ្នឹងខ្ញុំមើលខ្លាចតែខ្លាចធានតែបើឲ្យខ្ញុំដើរក្រោយគេគឺខ្ញុំអត់ធានតែខ្លាចបាទខ្លាចធានតែពេលខ្ញុំជឿនោមបងបាទពេលជឿនោមខ្ញុំត្រូវរត់មកមុនគេចាំតិចហ្នឹងក៏ត្រូវ20ម៉ែត្រទៅ30ម៉ែត្រដើម្បីនោមហើយគេដើរបន្តយើងទៅជាមួយគ្នាបាទតែដល់ពេលខ្ញុំដើរមកដល់កន្លែងគុំអសៃហ្នឹងស្រាប់តែខ្ញុំឃើញសមោលបងសឡើងស្គុំហ្មងសឡើងស្គុំហើយដើរពីគុំអសៃមួយហ្នឹងទៅគុំអសៃមួយទៀតពួកហើយនៅហើយនៅក្បែរគ្នាគឺមានគុំអសៃពីរសងខាងចេះហើយមានផ្លូវចូលផ្លូវមួយហ្នឹងផ្លូវទៅផ្ទះហើយអំសងគាត់នៅរាល់ថ្ងៃហ្នឹងបាទហើយនៅក្នុងផ្ទះគាត់នៅហើយម្ដុំផ្ទះគាត់ហ្នឹងគឺសម្បូរដើមហើយទឹកដោះគោហុំព័ទ្ធទៅដោយនៅលើផ្ទះហ្នឹងគឺហុំព័ទ្ធទៅដោយដើមទឹកដោះគោហើយនឹងដើមអាស័យចាប់តែខ្ញុំមកនោមអស់ហើយអីហើយមតិដើមមកដល់ក៏ខ្ញុំចាប់ដើមស្លន់ទៅពួកម៉ាក់មតិហ្នឹងដើមមកមុខមកចំភៀនពីរចំភៀនទៀតបាទតើថាខ្មោចនោះគឺបងខ្មោចនោះមាននាំពីរុកវាបបាយបបាយទៅខ្ញុំស្លន់ដល់ពេលស្លន់អញ្ចឹងទៅនៅខ្មឹងអញ្ចឹងគេរត់ចោលអស់ក៏ខ្ញុំរត់ចូលទៅអំសងនឹងហ្មងទៅបាទដល់ពេលរត់ទៅចូលទៅអំសងក៏បានជួបបងប្រុសរបស់ខ្ញុំនឹងម្ដាយរបស់ខ្ញុំគាត់បានទៅអង្គុយមើលរឿងនៅក្នុងហ្នឹងនៅតែអំសងរបស់នៅតែអំសងនឹងហ្មងដល់ហើយនៅចាំទេនៅពេលវេលាដែលលោកជួបហេតុការណ៍នោះហើយយើងຕ້ອງមកបាទម៉ោង9កន្លះចេញមកពីវត្តចឹងមកដល់ហ្នឹងបែរជាខ្ទង់ម៉ោង10គាត់កំពុងតែអង្គុយមើលរឿងហើយរឿងហ្នឹងគឺគាត់ចាក់ឌីសមើលបងបាទបងកាលហ្នឹងគឺគាត់ជួឌីសគេមើលគឺម៉ាឌីស500ឯងស្រីមុនហ្នឹងប្រហែលជាឆ្នាំប្រហែលដូចជាខ្ទង់ហើយ10ឆ្នាំមុន10ឆ្នាំជាងមុនបងបាទ10ឆ្នាំជាងបាទរឿងហ្នឹងបងចាំបាច់ដូចជារឿងហើយខ្ទង់មរណៈមកស្រីខ្ទង់មរណៈបងរឿងខ្មែរហ្នឹងហើយដល់ពេលឡើងទៅគឺនៅមកស្រីហ្នឹងគឺអត់មានភ្លើងពូនម៉ែតអត់មានភ្លើងអីរត់អីមានតែភ្លើងអកុយហើយនឹងភ្លើងចង្កៀងខ្លងបាទហើយពាក់ច្រើនគឺគាត់ជួលឌីសមកគឺដាក់ចាប់ភ្លើងអកុយហើយអា70របស់គាត់ហ្នឹងបាទដល់ពេលហើយម៉ែគាត់ឆ្លោគាត់កត់អីស្លន់គាត់ឆាឡើងថាចុយហ្នឹងរត់មកពីណាពីណីលះលះតែខេកខកអញ្ចឹងខ្ញុំថាអីពួកម៉ាក់វារត់ចោលខ្ញុំអត់បានប្រាប់គាត់ថាពួកម៉ាក់វាថាខ្មោចលោកហ្នឹងរត់ឡើងមកហើយថាពួកម៉ាក់រត់ចោលខ្ញុំអត់ហ៊ានទៅតាមហើយក៏រត់ឡើងមកពេលមើលរឿងជាប់ពេលដែលមើលរឿងជាប់ទៅត្រឡប់ចុះមកវិញចុះមក3នាក់ម្ដងហើយនឹងបងប្រុសគាត់ខ្ញុំចុះមកពីលើកម្មទៅដើរមកស្រាប់មកដល់ក្រោមឆ្កែរបស់គាត់ហ្នឹងអាចលក់មួយគាត់ចិញ្ចឹមឆ្កែបានយ៉ាងយូរកញ្ញារហូតដល់ទៅ18ឆ្នាំបាទអាចលក់ស្រាប់តែឆ្កែនឹងវាលូឲ្យខ្ចូលបក់មកលវើយឡើងទៅជិះឡើងព្រឺឆ្អឹងខ្នងហ្មងបាទទៅពេលដើរទៅមុខបានប្រហែលជាខ្ទង់4 5ចាហៀងអត់ទាន់ទៅដល់ផ្លូវទេកញ្ញាស្រាប់តែខ្ញុំឃើញសមោលដែលខ្ញុំឃើញពីមុនមកដែលថាពួកបាក់គេរត់ចោលខ្ញុំហ្នឹងវាដើរត្រឡប់មកវិញវាដើរត្រឡប់ពីអាគុំអសៃមួយហ្នឹងវាដើរមកអាគុំអសៃមួយនេះវិញចាបាទ
ដល់ពេលហ្នឹងខ្ញុំមិនដឹងថាហើយម្ដាយរបស់ខ្ញុំហ្នឹងគាត់ហើយឃើញឬក៏អត់ទេតែគាត់ថាចេះអាអូនហែងចងគោយើងមីមេសមីមេអីចាប់ឡប់អស់នៅចាក់ដាច់ខ្សែចាក់ដាច់អីចឹងណាបាទដល់ពេលហើយខ្ញុំថាខ្ញុំចង់ដាក់ជាប់ហ្នឹងម៉ែដុតភ្នក់ភ្លើងឲ្យទៅទៀតហ៎អើអញ្ចឹងដល់ឲ្យលឿនតិចមកគាត់និយាយចឹងគាត់ថាអញដើរទៅមុនកូនកូនឯងដើរចាំតាមក្រោយម៉ែទៅគាត់ដើរតាមក្រោយគាត់រហូតដល់លើគៀកដល់លើអាផ្ទះបុរាណដែលខ្ញុំនិយាយមុនហ្នឹងប្រហែលជាខ្ទង់20ម៉ែត្រស្អាតតែឃើញយីមានមនុស្សស្រីដូចជាកាន់ដៃកូនតូចមួយតែជើងមកដល់ដៃសស្គុះហ្មងដើរឆ្លងខ្នល់ពីខ្នល់ហ្នឹងឆ្លងទៅអាផ្ទះក្បឿងពីរជាន់ហ្នឹងឡើងកំចដាឡើងទៅដល់លើស្អាតតែគៀកនឹងដល់មុខផ្ទះហ្នឹងមែនទែនប្រហែលជាខ្ទង់2ម៉ែត្រលឺសំឡេងដូចជាមានអីធ្លាក់ពីលើពីដើមផ្ទះនឹងមកអញ្ចឹងបងលឺសូត្រទាំងពេលឮសំឡេងក្តាំងមកម្ដាយរបស់ខ្ញុំហ្នឹងក៏រត់ទៅខ្ញុំក៏រត់ទៅតាមក្រោយរបស់គាត់ស្រាប់តែរត់ទៅតាមក្រោយគាត់ទៅដល់ផ្ទះហ្នឹងពុកខ្ញុំក៏ឆោឡោទៅតែពេល3អ្នកម៉ែកូនហ្នឹងរត់មកពីណាមកពីណីទេបើឯងកំពុងតែដេកលក់ស្រួលអញ្ចឹងណាបងដល់ព្រឹកឡើងខ្ញុំក៏អត់អស់ចិត្តព្រោះឲ្យមកសុំកាត់ដងទឹកហេតុការដែលលោកជួបហ្នឹងក្នុងយប់តែមួយឬក៏ឆ្លងរាត្រីផ្សេងយប់តែមួយហ្នឹងបងយប់តែមួយបាទដល់ពេលព្រឹកឡើងខ្ញុំក៏អត់អស់ចិត្តព្រោះថាមិត្តភក្តិវាថាខ្មោចលងអីចឹងណាបងពូខ្ញុំអត់មានឃើញអីខុសពីសមរដែលខ្ញុំឃើញទេបាទតែព្រោះមិត្តភក្តិថាមានន័យឃើញអង្គុយលើអាសំចាមអស័យដែលវាទេទៅមកស្ទឹងបងបាទគេឃើញដែរបាទហ្នឹងហើយគាត់ឃើញតែខ្ញុំអត់ឃើញខ្ញុំគាត់តែឃើញសមរទេតែពេលដែលខ្ញុំសួរគាត់គាត់ថាគាត់ឃើញអង្គុយលើសំចាមអស័យនឹងដល់ពេលព្រឹកឡើងខ្ញុំក៏អត់អស់ចិត្តបងដល់ពេលអត់អស់ចិត្តនឹងក៏ទៅសួរពួកម៉ាក់ថាហើយឃើញស្អីយកមិញបានជារត់ចោលអញចេះមួយចោះមួយអញ្ចឹងណាបងបាទដល់ពេលហើយទៅសួរវាទៅគេថាបងមិនរត់ចោលហើយមិនអាចបើឃើញអង្គុយលើចុងអស័យឲ្យធ្លាក់តែសក់មកឡើយតែបងខ្ញុំអត់មានឃើញអីទេខ្ញុំឃើញតែសមោលដើរចេញពីគុំអស័យមួយចូលគុំអស័យមួយតែបាត់ភ័ក្រលោកមិនឃើញអង្គុយលើចុងអស័យបាទហើយតម្លាក់សក់បងមកឡើងឡាយចឹងទៅបងបាទតែបងខ្ញុំអត់មានឃើញអីទេឃើញតែសមោលដើរចេញចូលពីគុំអស័យមួយទៅគុំអស័យមួយបាទចាប់តាំងពីពេលហ្នឹងមកគឺពេលដែលខ្ញុំម៉ែខ្ញុំគាត់ចូលចិត្តចប់ឆ្នាំចឹងណាបងគាត់ប្រើខ្ញុំគាត់ច្រើនតែប្រើខ្ញុំមិនពោះថាហើយខ្ញុំខ្លាចតែខ្ញុំខ្លាចឃៀនគាត់ប្រើខ្ញុំពេលដែលគាត់ប្រើខ្ញុំហ្នឹងខ្ញុំថាម៉ែយកឲ្យម៉ងប៉ាជាខ្ទង់6 7ថ្ងៃផ្សេងទៀតចឹងណាបង6 7យកចឹងតែថាឲ្យទៅស្មានវាមិនអីទេនៅសុខតែនៅស្មានវិញត្រឹមតិចទេអីទេដល់ពេលបើអត់ទៅគាត់វាយព្រោះគាត់មានណាកញ្ចក់ឆ្នាំហ្នឹងបងបាទដល់ពេលទៅដល់ប្រហែលជាខ្ទង់ជិត10ម៉ែត្រពីផ្ទះក្បឿងហ្នឹងព្រោះខ្ញុំមកធ្លាប់ជួបអាព្រឹត្តិការណ៍ពីមុនមកដែលថាលោងអីចឹងណាបងបាទដល់ពេលអញ្ចឹងខ្ញុំដល់អាប្លែងហ្នឹងគឺខ្ញុំដកស្បែកជើងដកស្បែកជើងគឺរត់បិទភ្នែកហ្មងបងបាទរត់វឹងទៅស្រាប់តែជួបអីអំរងមួយហ្នឹងគាត់ចេញមកពីកំពង់ហ្នឹងបុកគាត់ធ្លាក់កាទឹកហើយគាត់ថាអានេះហែងរត់មកពីណាមកពីណីស្មាននឹងសោះរត់មើលដូចជាខ្មោចលោងគាត់អត់ដឹងអញ្ចឹងណាបងបាទដល់ពេលខ្ញុំថាម៉ែគាត់ប្រើខ្ញុំមកចេញឲ្យទិញកញ្ចក់ថ្នាំឲ្យគាត់ហ្នឹងអ៊ំហើយខ្ញុំធ្លាប់កន្លែងអ៊ំជួបសមោជួបអីចេះមួយចុងមួយតែគាត់អញ្ចឹងទៅអាគាត់ថាអើអញ្ចឹងទៅតែលឿនទៅពេលដែលខ្ញុំទិញថ្នាំចុកទិញឲ្យបានហើយហ្នឹងក៏ខ្ញុំត្រឡប់មកវិញតែខ្ញុំអត់ហ៊ានដើរទៅតាមផ្លូវមកស្ទឹងហ្នឹងឯងបងបាទព្រោះវាធ្លាប់ជួបព្រឹត្តិការណ៍តតផងហើយធ្លាប់ពួកម៉ាក់វាធ្លាប់និយាយប្រាប់ថាវាខ្មោចលោកថ្ងៃជាមួយគ្នានឹងផងគឺខ្ញុំទិញឆ្នាំចប់នឹងហើយគឺខ្ញុំដើរទៅតាមវាលស្រែបងគេមានផ្លូវវាលស្រែមួយទៀតហ៎បងហើយនេះគឺជារឿងពិតតែខ្ញុំបានជួបបាទសិនជាពុកម៉ែបងប្អូនមិនជឿកុំប្រមាទបាទអរគុណបាទអរគុណណាស់ដល់លោកឆានដែលបានធ្វើការចែករំលែកនៅរឿងរ៉ាវដែលលោកបានជួបផ្ទាល់ទៅដល់លោកនាយលោកតាពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តយើងនៅក្នុងវិស័យនេះដូច្នេះនៅក្នុងកម្មវិធីនេះយើងក៏មានជាកញ្ចក់ថវិកាបន្តិចបន្តួចដែលកញ្ចក់ថវិកានេះយើងទទួលបានពីម្ចាស់ឧបត្ថម្ភកម្មវិធីមានដូចជា
ទឹកក្រែធម្មជាតិបតុមវន្តពេលហាក់រហូតដល់ 7.9 ធ្វើឲ្យសុខភាពល្អក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លៀមដល់ដល់គេហាក់ខានភ្លៀមហ្វូមសម្អាតមុខមរុំ VP ធម្មជាតិមោទនភាពផលិតផលខ្មែរដំបូងគេបងអស់ផលិតតាមរូបមន្តជប៉ុនសំពីមរុំធម្មជាតិ 100% ឃើញផលិតផលយ៉ាងច្បាស់6សប្តាហ៍ VP ធម្មជាតិប្រភពនៃសម្រស់និងសុខភាពមានលក់តាមហ្វាម៉ាឬកំងតាមលេខទូរស័ព្ទនិងផេកបានផ្ទះអីវ៉ាន់មានអីវ៉ាន់រាប់រយមុខដូចជាសម្លៀកបំពាក់អាមេរិការបស់ប្រើប្រាស់ប្រកបដោយគុណភាពនិងតម្លៃសមរម្យចូលមើលក្នុងផេកកំងអីវ៉ាន់ចាប់ពី2មុខឡើងហ្វ្រីដឹកជូន25ខេត្តក្រុងហ្វូមប្រមចារីអូគីខាណាជួយបំបត្តិក្លិនកម្ចាត់កន្ទួលរមាស់ព្យាបាលរោគស្ត្រីគ្រប់ប្រភេទសាប៊ូនិងទឹកក្រអូបសុខភាពអបអរសាទរផលិតផលខ្មែរគ្មានជាតិគីមីផលិតតាមរូបមន្តជប៉ុនធម្មជាតិ 100% មកកក់សម្លៀកបំពាក់មនុស្សចាស់និងកូនក្មេងប្រកបដោយសុខសុវត្ថិភាពនិងគុណភាពអំពូលអ្នកលក់ឡានកម្ពុជាបងរំលោះគ្មានព្រំដែនជាមួយនឹងរថយន្តក្នុងក្រីស្រមៃតម្លៃចាប់ពី $8,500 ដុល្លាររហូតជាង $300,000សិប្បកម្មណារ៉ានលក់គ្រឿងសង្ហារឹមមានលក់រាយនិងបោះម៉ូយនៅតូតូនិងក្រែកេងយ៉ាងស្អាតជាមួយបទពិសោធន៍នៃការផលិត20ឆ្នាំតម្លៃក្រុមទីផ្សារចេញពីសិប្បកម្មផ្ទាល់តែម្ដងមង្គលវ័នទេសចរមានឡានសម្រាប់ជួលគ្រប់ប្រភេទលក្ខណៈគ្រួសារដោយមានតែកង់ខ្លួនឯងរហូតដល់ឡានទេសចរខ្នាតធំផ្សព្វផ្សាយពាណិជ្ជកម្មបង្ហាញផលិតផលសេវាកម្មរបស់លោកអ្នកទៅកាន់មនុស្សទូទាំងប្រទេសបានកម្មវិធីរាត្រីរំធំមួយខែត្រឹមតែ250ដុល្លារចាប់តើបងមានជាពិភពអ្វីដើម្បីថ្លែងអំណរគុណទៅដល់ម្ចាស់ឧបត្ថម្ភក៏ដូចជាជូនពរពុកម៉ែបងប្អូនផងដែរបាទអញ្ចឹងក៏ខ្ញុំបាទក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីដែលបានឧបត្ថម្ភជាថវិកាមកដល់រូបខ្ញុំបាទក៏សូមជូនពរដល់ម្ចាស់ឧបត្ថម្ភកម្មវិធីក៏ដូចជាស្ទូឌីយោដែលមានមីឌៀជួយប្រទេសតែសេចក្តីសុខនិងរកទទួលទានមិនបានគ្រប់ពេលវេលាគ្រប់ក្រុមគ្រួសារមួយទៀតក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់ដែលតែងតែតាមដានទស្សនាកម្មវិធីសេដ្ឋីរំភត់របស់ស្ទូឌីយោ Diamond Media ជួយតែសេចក្តីសុខនិងផុតគ្រោះកាចចម្លែងទាំងអស់បាទសូមអរគុណចាអរគុណណាសម្រាប់កម្មវិធីរាត្រីរំភត់ក៏បានឈានចូលមកដល់ទីបញ្ចប់ហើយសម្រាប់លោកអ្នកដែលមានចំណាប់អារម្មណ៍ចង់ផ្សព្វផ្សាយនៅផលិតផលនានាសូមធ្វើការទំនាក់ទំនងមកខាងផេកដែលមិនមានលាដែរចា៎បាទមិនតែប៉ុណ្ណោះប្រសិនបើពុកម៉ែបងប្អូននៅយុវតានិងប្រិមិត្តយើងធ្លាប់ជួបនៅរឿងរ៉ាវខ្មោចលងឬក៏ជាសាច់រឿងរំភើបរំភើបចង់ធ្វើការចែករំលែកតាមរយៈកម្មវិធីឬទៅរំភើបរបស់យើងខ្ញុំនឹងអាចធ្វើការទំនាក់ទំនងមកខាងផេករបស់ដែលមិនមានលាបានហើយយើងខ្ញុំសូមសន្យាថានឹងបើត្រឡប់មកជួបពុកម៉ែបងប្អូននៅយុវតានិងប្រិមិត្តយើងនៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសម្រាប់ពេលនេះខ្ញុំបាទសេមជំនួសនិងខ្ញុំពីយ៉ាសូមអរគុណសូមជម្រាបទឹកក្រែធម្មជាតិបតុមវន្តពេលហាក់រហូតដល់ 7.9 ធ្វើឲ្យសុខភាពល្អក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លៀមដល់ដល់គេហាក់ខានភ្លៀមហ្វូមសម្អាតមុខមរុំ VP ធម្មជាតិមោទនភាពផលិតផលខ្មែរដំបូងគេបងអស់ផលិតតាមរូបមន្តជប៉ុនសំពីមរុំធម្មជាតិ 100% ឃើញផលិតផលយ៉ាងច្បាស់6សប្តាហ៍ VP ធម្មជាតិប្រភពនៃសម្រស់និងសុខភាពមានលក់តាមហ្វាម៉ាឬកំងតាមលេខទូរស័ព្ទនិងផេកបានផ្ទះអីវ៉ាន់មានអីវ៉ាន់រាប់រយមុខដូចជាសម្លៀកបំពាក់អាមេរិការបស់ប្រើប្រាស់ប្រកបដោយគុណភាពនិងតម្លៃសមរម្យចូលមើលក្នុងផេកកំងអីវ៉ាន់ចាប់ពី2មុខឡើងហ្វ្រីដឹកជូន25ខេត្តក្រុងហ្វូមប្រមចារីអូគីខាណាជួយបំបត្តិក្លិនកម្ចាត់កន្ទួលរមាស់ព្យាបាលរោគស្ត្រីគ្រប់ប្រភេទសាប៊ូនិងទឹកក្រអូបសុខភាពអបអរសាទរផលិតផលខ្មែរគ្មានជាតិគីមីផលិតតាមរូបមន្តជប៉ុនធម្មជាតិ 100% មកកក់សម្លៀកបំពាក់មនុស្សចាស់និងកូនក្មេងប្រកបដោយសុខសុវត្ថិភាពនិងគុណភាពអំពូលអ្នកលក់ឡានកម្ពុជាបងរំលោះគ្មានព្រំដែនជាមួយនឹងរថយន្តក្នុងក្រីស្រមៃតម្លៃចាប់ពី $8,500 ដុល្លាររហូតជាង $300,000 ដុល្លារសិប្បកម្មណារ៉ានលក់គ្រឿងសង្ហារឹមមានលក់រាយនិងបោះម៉ូយនៅតូតូនិងក្រែកេងយ៉ាងស្អាតជាមួយបទពិសោធន៍នៃការផលិត20ឆ្នាំតម្លៃក្រុមទីផ្សារចេញពីសិប្បកម្មផ្ទាល់តែម្ដងមង្គលវ័នទេសចរមានឡានសម្រាប់ជួលគ្រប់ប្រភេទលក្ខណៈគ្រួសារដោយមានតែកង់ខ្លួនឯងរហូតដល់ឡានទេសចរខ្នាតធំផ្សព្វផ្សាយពាណិជ្ជកម្មបង្ហាញផលិតផលសេវាកម្មរបស់លោកអ្នកទៅកាន់មនុស្សទូទាំងប្រទេសបានកម្មវិធីរាត្រីរំភើបមួយខែត្រឹមតែ250ដុល្លារ